មនុស្សស្រីមិនងាយនឹងស្រឡាញ់ទេតែបើដាក់ចិត្តស្រឡាញ់ហើយគឺស្មោះអស់មួយជីវិតបេះដូងមនុស្សស្រីឆ្នាំស្ទែនអប្រវ័យយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះភ្នំពេញតារាចម្រៀងស្រីដែលមានសម្រស់ស្រស់ស្អាតសុខសេរីនាងដែលជាតារាចម្រៀងមួយរូបដែលមានសម្រស់ស្អាតខ្លាំងថែមទាំងពូកែថែរៀងនៅឲ្យសាឡូនតូចច្រឡឹងហើយនឹងគួរឲ្យស្រឡាញ់ថែមទៀតផងតារាស្រីរូបនេះ បានធ្វើឲ្យមហាជនពុតជាមានការកោតសរសើរមិនថាទឹកដមសម្លេងនិងរូបរាងកាយគឺថាពូកែថែរឿងបានយ៉ាងល្អបំផុតបាទបានយ៉ាងល្អមានន័យថាអត់ងាយធាត់ទេបាទគាត់ថែរឿងរបស់គាត់នៅតែរឿងស្រឡូនគួរឲ្យស្រឡាញ់ដដែលបាទជាមួយគ្នានេះផងដែរមានបងប្អូនជាច្រើនមានការចាប់អារម្មណ៍ទៅលើ caption មួយឃ្លារបស់ស្រីនាងដែលបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ថាមនុស្សស្រីមិនងាយនឹងស្រឡាញ់ទេតែបើដាក់ចិត្តស្រឡាញ់ហើយគឺស្មោះអស់មួយជីវិត បេះដូងមនុស្សស្រីបច្ចុប្បន្ននេះការស្រឡាញ់របស់មនុស្សស្រីគឺគាត់មិនងាយនឹងដាក់ចិត្តស្រឡាញ់មនុស្សប្រុសមុននោះទីគឺគាត់តែងតែស្រឡាញ់ពីតិចទៅច្រើនហើយការស្រឡាញ់មួយនោះនឹងមិនងាយសាបសូន្យទៅវិញដូចគ្នាដែរទន្ទឹមនឹងនេះក៏មានបងប្អូនជាច្រើនមានអារម្មណ៍បាទក៏បានបង្ហាញនូវអារម្មណ៍របស់ខ្លួនក្រោយពីបានឃើញនៅ caption របស់តារាស្រីរូបនេះបានបង្ហោះនៅលើបណ្ដាញសង្គម Facebook និងមានការពេញចិត្តជាច្រើនចំពោះ caption មួយនេះ បាទជាពិសេសគឺបងប្អូននារីៗតែម្ដងបាទជាការពិតខ្ញុំឃើញចឹងមែនបាទមនុស្សស្រីក៏ដូចជាស្ត្រីកម្ពុជាយើងស្ត្រីខ្មែរយើងណាបើសិនជាដាក់ចិត្តស្រឡាញ់នារីម្នាក់គឺស្រឡាញ់ស្មោះតែម្ដងបាទស្រឡាញ់ពី0ទៅដល់100បាទមានន័យថាមិនងាយស្រឡាញ់ទេមិនងាយដាក់ចិត្តស្រឡាញ់បុរសណាម្នាក់ទេក៏ប៉ុន្តែនៅពេលដែលស្បានស្រឡាញ់ហើយគឺស្រឡាញ់ពី0ទៅ100បាទស្រឡាញ់ពី0ទៅ100លើ100ទៀតក៏មានដែរ ក៏ប៉ុន្តែមនុស្សប្រុសយើងវិញណាស្រឡាញ់ភាគច្រើនស្រឡាញ់ពី100ទៅ0វិញយើងតែសង្កេតឃើញអញ្ចឹងហើយបានជា caption មួយនេះបានធ្វើឲ្យសុខសាន្តនាងមានការពេញចិត្តពីសំណាក់មហាជនក៏ដូចជាបងប្អូននារីៗដែលគាត់បានជួបនៅរឿងនឹងផ្ទាល់ខ្លួនរបស់គាត់គាត់ហាក់បីដូចជាចំបេះដូងរបស់គាត់ណាអញ្ចឹងហើយបានជាថា caption មួយនេះបានធ្វើឲ្យមហាជនមានការពេញចិត្តយ៉ាងខ្លាំងបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ជា share និងចុច subscribe លើ channel ស្ទែនអាប់របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា